ធម្ម ខ្ញុំអត់សូវមានមិត្តច្រើនដូចគេទេព្រោះអីមិនសូវមានអ្នករាប់ផងតើណាម្នាក់ដើរម្នាក់ឯងជួនកាលពីរនាក់មិត្តភ័ក្តិតែឥឡូវម្នាក់នោះគេឈប់រៀនបាត់ហើយអ្នកគ្រូមិនលេងជាមួយហើយនិយាយពីប៉ាខ្ញុំទៀតថាប៉ាខ្ញុំនឹងគាត់ពិការជើងយូរជុះប៉ាពាល់រៀនអត់សូវចូលស្ដាប់តែចម្ដីគេមួយថ្ងៃមួយថ្ងៃអឺតែយូរចម្ដីគេមកគិតដាក់ក្នុងខួរក្បាលរហូត មែនប៉ាខ្ញុំចាយខ្ញុំអ្នកគ្រូគាត់ថាខំទៅរៀននឹងតែកូនធំឡើងក្បាលអ្នករាប់ មិត្តភ័ក្តិគាត់ឃើញខ្ញុំចូលទៅយកលុយឲ្យកូនមិត្តភ័ក្តិកូនខ្ញុំខ្លះគាត់សើចថាអូមិនដឹងប៉ាមិត្តភ័ក្តិឯងរៀងអញ្ចឹងដំណើរអញ្ចឹងឲ្យកូនវាអៀនវាហ្នឹងណាបើកូនវាវាមកប្រាប់យើងថាប៉ាកូនមិត្តភ័ក្តិកូនសើចកូនអញ្ចឹងណាអាប៉ាឯងបាក់ជើងវាអញ្ចឹងណា អឺកិច្ចការពារក្នុងសហគមន៍របស់កុមារនៅក្នុងឃុំតអូពីមុនមកការយល់ដឹងគាត់គាត់មានដូចថាមានការចែកវណ្ណៈដូចជាគ្រួសារប្រៀបធៀបជាគ្រួសារអាយញ្ញហ្នឹងក៏គេមានការរើសអើងគាត់ដែរហើយសំបីកុមារក្នុងសហគមន៍ដូចថាគាត់ចែកបពុអញ្ចឹងណាគាត់មិនមានភាពស្មិតស្មាលគាត់ចែកវណ្ណៈកូនអ្នកមានអ្នកក្រឬមួយកូនអ្នកកើតជំងឺអីផ្សេងផ្សេងអញ្ចឹងណា ជីវភាពរៀងក្រីក្រដែរអ្នកគ្រូអឹមគាត់អត់សូវធូរធាងអ្នកគ្រូគាត់ថ្ងៃខ្លះគាត់ឲ្យលុយទៅរៀនថ្ងៃខ្លះក៏គ្មានតែខ្លះអត់បានទៅរៀនដែរអ្នកគ្រូ មុខរបរខ្ញុំកាត់អស់ដុតខ្ជូងអញ្ចឹងទៅចិញ្ចឹមកោអីអញ្ចឹងទៅដាំដំណាំស្រែស្រូវអីតិចតួចអញ្ចឹងទៅពួកខ្ញុំកំពុងពិបាកដោយសារយើងអត់ជំនាញអីមួយរកប្រាក់ចំណូលចិញ្ចឹមគ្រួសារអត់បានអញ្ចឹងណាខ្ញុំពិការជើងមិនត្រឹមតែជើងដៃដែរដៃហ្នឹងបាក់ដែរណាដៃហ្នឹងកម្លាំងយើងអត់ពេញដូចគេបើយើងចង់ធ្វើក៏គេមិនជួលយើងដែរគេមើលចង់និយាយថាគេរើសអើងយើងហ្មងធម្មតាតែយើងគ្មានប្រាក់ចំណូល ចូលក្នុងគ្រួសារពិបាកមានពេលខ្លះអូនក៏ដាច់លុយមិនបានទៅរៀនដែរមានពេលខ្លះអូដល់និយាយតាមត្រង់ដាច់បាយហ្មងដល់សុខចិត្តដេកអត់ កាលពីមុនដែលមិនទាន់បង្កើតសហគមន៍មកគឺថាជីវភាពគាត់ខ្វះខាតមូលហេតុដែលខ្វះខាតគាត់អត់មានបង្កើតមុខរបរបន្ថែមសុខចិត្តឲ្យកូនចៅជួយឪពុកម្ដាយពេលទំនេរច្រើនអឺការសិក្សាកូនរៀនសូត្រក៏អឺមិនបានពេញបរិបូរណ៍ទេ ពុកម្ដាយរបស់គាត់ណាទៅធ្វើការនៅភ្នំពេញណាធ្វើការនៅថៃគាត់យកកូនទៅតាមអញ្ចឹងទៅអញ្ចឹងដល់ពេលចូលរៀនណាឲ្យមករៀនបានតែមួយខែពីរខែនេះយកកូនទៅវិញហើយមួយទៀតអឺឪពុកម្ដាយគាត់អត់យល់ពីតម្លៃនៃការសិក្សារបស់កូនគាត់អញ្ចឹងអាយុជាង10ឆ្នាំហើយមិនទាន់ចប់ថ្នាក់ទី1ទី2ផង យើងបត់កាមេរ៉ាមុនចូលសិក្សាគោរូបទង់ចិនឈរដំរងជួររូបរាងក្មេង ប៉ាខ្ញុំពឹងឲ្យកតាគ្រូដាក់កិច្ចការតែខ្ញុំធ្វើពេលខ្លះមករៀនតែត្រូវសួរគាត់នឹងគាត់អត់ឆ្លើយគាត់មួម៉ៅរឿងផ្សេងតែខ្ញុំរស់រឿងម៉ែគាត់ធ្លាប់ហៅខ្ញុំថ្ងៃថ្ងៃអញ្ចឹងខ្ញុំបាក់ចិត្តគាត់ហៅអញ្ចឹងខ្ញុំថាអាចមកពីបញ្ហាពេលខ្លះការងារគាត់ស្មុគស្មាញគាត់គិតអីអត់ចេញ ពីមុនមកក្នុងឃុំតអូហ្នឹងអំពើហិង្សាច្រើនណាអ្នកគ្រូដោយសារក្នុងសហគមន៍គាត់តន់យល់ដឹងពីសិទ្ធិកុមារ ខ្ញុំធ្លាប់ចូលគ្រួសាររីកអីបានបានយល់ដោយសារគាត់ហៅទៅបរៀនបដោះបដាលថ្ងៃក្រោយឡើងខ្ញុំក៏គិតមើលឃើញថាបើខ្ញុំនៅធ្វើអញ្ចឹងបើសិនជាទៅថ្ងៃមុខទៅកូនចៅខ្ញុំនឹងមានបន្តគ្នាទៀតវាស្ដាប់បានសម្ដីយើងអាក្រក់ដាក់កូនអញ្ចឹងទៅដល់ពេលកូនវាសម្ដីដាក់កូនគេបន្តទៀតអញ្ចឹងទៅណាអញ្ចឹងបានខ្ញុំកែទម្លាប់ សប្ងាយនេះចុះផ្សព្វផ្សាយអប់រំដល់ដែលប្រជាពលរដ្ឋហៅគាត់ចូលរួមក្នុងការបណ្ដុះបណ្ដាលចូលរៀនតាំងពីអំពើហិង្សាការការពារកុមារនិងគ្រួសាររាជឥឡូវពេលនេះតាមខ្ញុំដើរទាំង9ភូមិមានការផ្លាស់ប្រែសូម្បីកុមារគាត់មានការយល់ដឹងអំពីសិទ្ធិរបស់គាត់គាត់គោរពសិទ្ធិសពខ្លួនអញ្ចឹងណាហើយឪពុកម្ដាយហ្នឹងគាត់ក៏មិនហ៊ានប៉ះពាល់ដល់កុមារនឹងទៀតដែរ ដល់បែកកម្រងម៉ាស់ពីរហ្នឹងមកដល់វគ្គបណ្ដុះបណ្ដាលហើយផ្ដល់ទាំងបច្ចេកទេសឲ្យទៀតបានខ្ញុំ ដាំបន្លែហ្នឹងហើយក៏មានការលើកទឹកចិត្តឲ្យយើងដាំហើយបង្កើតជាសហគមន៍ទិញទៅវិញទៀត អង្គការទូរនពិភពលោកបញ្ជូនគណៈកម្មការទៅរៀនផ្នែកបច្ចេកទេសវគ្គបណ្ដុះបណ្ដាលនិងរកទីផ្សារហើយដល់យើងមកយើងបើកវគ្គបច្ចេកទេសនិងបណ្ដុះបណ្ដាលឲ្យគាត់ដាំដុះដំណាំដល់ពេលសហគមន៍បង្កើតមុខរបរឲ្យគាត់ចេះដាំបន្លែ3ទៅ4ដងក្នុងមួយឆ្នាំក្នុងមួយរដូវនឹងដល់ហើយអាជីវភាពរបស់គាត់ចេះប្រសើរឡើងហើយកូនចៅរបស់គាត់កាត់បន្ថយការចំណាកស្រុកហើយគាត់ក៏មានប្រាក់ឧបត្ថម្ភកូនចៅទៅរៀនសូត្ររៀងជាប្រចាំ នៅសាលារៀនគេបានបង្រៀនខ្ញុំអំពីវគ្គចូលរួមនៃសិទ្ធិកុមារការស្រឡាញ់មិត្តមិត្តគឺមិត្តហ្នឹងគេបានបង្រៀនឲ្យយើងហ្នឹងចេះស្រឡាញ់មិត្តចេះស្គាល់មិត្តនៅគ្រាក្រមិនរើសអើងមិត្តមុនសាបគប់មិត្តត្រូវតាមដានមិត្តសង្កេតមិត្តថាមិត្តហ្នឹងល្អឬអាក្រក់អត់អ្នកគ្រូតាមមកធំឡើងឡើងចូលគ្នាធម្មតាហើយមិត្តក៏មានច្រើនអត់ខ្វះឥឡូវអ្នកតាណាក៏មិត្តដែរនៅវិទ្យាល័យហ្នឹងសប្បាយអ្នកគ្រូពេលអញ្ចឹងខ្ញុំស្រឡាញ់ខ្លួនឯងនិងគ្រូសាស្ត្រហើយប៉ាម៉ាក់ខ្ញុំគាត់ក៏ស្រឡាញ់ខ្ញុំយកចិត្តទុកដាក់ក្នុងការរៀនសូត្ររបស់ខ្ញុំអញ្ចឹងណាគ្រូចាអ្នកគ្រូជីវិតរាល់ថ្ងៃហ្នឹងប្រសើរជាងនៅតូចឆ្ងាយហ្មងការសិក្សាក៏ប្រសើរឡើងហើយអត់សូវគិតច្រើនដូចមុន អញ្ចឹងដោយសារការសហការជាមួយនឹងហើយទស្សនៈពិភពលោកហ្នឹងក៏បានណាចុះផ្សព្វផ្សាយណាអំពីផលប្រយោជន៍នៃការសិក្សារបស់កូនគាត់ណាឲ្យចូលសាលារៀនណាឲ្យបានបណ្ដុះបណ្ដាលលោកគ្រូអ្នកគ្រូណាអំពីកញ្ចប់ណាណាដំបងលោកគ្រូអ្នកគ្រូក៏គាត់ខំបរៀនហើយពុកម្ដាយក៏គាត់បញ្ជូនមកបានទៀងទាត់ណាហើយគាត់ថែមទាំងតាមដានការសិក្សារបស់កូនបន្ថែមទៀត ចាស់បើអង្គការទស្សនៈពិភពលោកដល់ឆ្នាំគាត់ចេញហើយអញ្ចឹងពួកកនុកខ្ញុំខ្ញុំនឹងពង្រឹងតាមសហគមន៍នឹងចុះផ្សព្វផ្សាយអប់រំដល់ដែលប្រជាពលរដ្ឋហៅគាត់ចូលរួមក្នុងមួយខែម្ដងហើយ9ភូមិខ្ញុំចុះ9ខែអញ្ចឹងខ្ញុំចុះមួយភូមិមួយខែខ្ញុំចុះមួយភូមិមួយខែចុះមួយភូមិធ្វើការផ្សព្វផ្សាយអំពីសិទ្ធិកុមារធ្វើការផ្សព្វផ្សាយពីអំពើហិង្សានៅក្នុងគ្រួសារធ្វើការផ្សព្វផ្សាយអនាម័យសុខភាពរបស់កុមារហើយការថែទាំដល់ទារកអាហារបំប៉នដែលយើងធ្លាប់រៀនជាមួយអង្គការទស្សនៈពិភពលោកហ្នឹងយើងយកគោលការណ៍ហ្នឹងអភិវឌ្ឍបន្តទៀត ពេលធំឡើងខ្ញុំចង់ធ្វើជាគ្រូពេទ្យព្យាបាលអ្នកជំងឺដែលគាត់ឈឺហេតុអីបាទខ្ញុំគិតអញ្ចឹងព្រោះអីអ្នកខ្លះអីដល់ពេលគាត់គ្មានលុយអញ្ចឹងចង់ព្យាបាលគាត់ដោយមិនគិតលុយ